ជនអ្នកគ្នាដឹងទេថាតើឆ្នាំនេះឆ្នាំណាខ្លះដែលហេងហើយឆ្នាំណាខ្លះដែលសួយហើយចង់ដឹងទេថាតើទិសណាខ្លះដែលហេងនិងទិសណាខ្លះដែលសួយឆ្នាំកុលបើសិនជារាសីរបស់គាត់ត្រូវជាមួយនឹងធាតុទឹកឆ្នាំនេះជាឆ្នាំដែលហេងខ្លាំងសម្រាប់គាត់វិញ2019នេះអ្នកដែលធាតុភ្លើងសួយម្សាញ់កុលខាលហើយនឹងវោកហ្នឹងគឺប្រយ័ត្នមែនទែនជាពិសេសអ្នកដែលកើតឆ្នាំម្សាញ់ធ្វើដំណើរទៅទិសខាងជើងឈៀងខាងលិចប្រយ័ត្នបំផុតចំពោះបងប្អូនដែលមិនច្បាស់នៅក្នុងខ្លួនទេថាមិនប្រកាសថាថ្ងៃខែឆ្នាំកំណើតខ្លួនឯងឆុងឬក៏មិនឆុងទេអាចទំនាក់ទំនងមកខាងស្ថាប័នយើងខ្ញុំបានហុងស៊ុយមិនមែនជារឿងងល់ហុងស៊ុយជារឿងដែលអាចពិសោធន៍បានព្រោះនេះជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រអ្នកគ្រប់ជំរាបសួរស្វាគមន៍មកកាន់កម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រសប្តាហ៍ថ្មីបាទឃើញថាពីសប្តាហ៍ចប់គ្នាមកហើយលោកអ្នកបានជួបជាមួយដៃគូថ្មីរបស់ខ្ញុំកញ្ញាឌីសុនីតាឃើញថានាងនៅតែស្រស់ស្អាតសម្រាប់សប្តាហ៍នេះចាបងប្អូននិយាយរួមទៅមនុស្សខ្ញុំជឿជាក់លើខ្លួនឯងទោះបីជាធ្វើកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របែបញ័រក៏ដោយក៏ជឿជាក់ដែរចាបាទយ៉ាងណាមិញបើកម្មវិធីយើងក៏នៅតែមានប្រធានបទថ្មីថ្មីបាទសម្រាប់លោកអ្នកសម្រាប់ឆ្នាំ2019នេះផ្ទាល់ហើយកាលពីសប្តាហ៍មុនលោកអ្នកបានជ្រាបហើយរឿងរ៉ាវជាច្រើនពាក់ព័ន្ធទៅនឹងសិក្ខាសាលាកាលពីចុងឆ្នាំកន្លងទៅហើយក៏ដូចជាបានជ្រាបពរមានដែរអ្នកគ្រូបានជម្រាបលំអិតនោះគឺពាក់ព័ន្ធទៅនឹងតើអ្វីដែលគួរប្រយ័ត្នសម្រាប់បាតុភូតធម្មជាតិឆ្នាំ2019នេះបាទដោយឡែកសម្រាប់សប្តាហ៍នេះប្រធានបទរបស់យើងគឺតើរាសីឆ្នាំណាដែលហេងខ្លាំងសម្រាប់ឆ្នាំ2019ចា៎ហើយអ្នកដែលអាចបកស្រាយបានគឺមានតែអ្នកគ្រូនៅលីទេដែលជាអ្នកបកស្រាយបានបាទជំរាបសួរអ្នកគ្រូអ្នកគ្រូបាទសប្តាហ៍ថ្មីចា៎គឺថាអ្នកគ្រូពីក្រៅកម្មវិធីរហូតដល់ក្នុងកម្មវិធីគឺថាញញឹមជនិតសោកពុះចិត្តចំពោះកញ្ញាឌីសុនីតាចាអ្នកគ្រូមិនដាច់បរិយាយទេត្រង់តែឃើញកម្មវិធីផ្សេងហ្នឹងយ៉ាងស្រស់ស្រាយស្រស់ស្រាយដល់មកចូលកម្មវិធីអង្គសុយបែបវិទ្យាសាស្ត្រយើងដូចតែមិនមែនជារឿងគាត់មិនមែនជាឌីសុនីតាណាចាបាទយើងដូចគ្នាមិនតិចតឹងទ្រូងណាបងប្អូនចង់ទម្លាយមែនតើតែទម្លាយវាអង្កាបាទចាក់ធ្លាយហ្នឹងតែចាក់ធ្លាយបាទធ្លាយចាតែទុកសិនចាអ្នកគ្រូសុខសบายអ្នកគ្រូសុខសบายសុខសบายហើយសម្រាប់សប្តាហ៍នេះបាទប្រធានបទរបស់យើងគឺតើរាសីឆ្នាំណាដែលហេងខ្លាំងសម្រាប់ឆ្នាំ2019ចាបាទអ្នកគ្រូបាទសូមជឿតាកតងនឹងតើឆ្នាំណាដែលហេងប្រាប់ពិតបើសិនតែយើងប្រាប់ត្រួសត្រួសចាយើងដឹងប៉ុន្តែក្នុងនោះវាមានករណីលើកលែងត្រង់ថាតើឆ្នាំណានេះខ្ញុំឧទាហរណ៍ណាចាឆ្នាំថោះឆ្នាំថោះល្អចារាសីល្អតែបើសិនជាឆ្នាំថោះហ្នឹងបែរជាគាត់ឆុងជាមួយធាតុទឹកអាហ្នឹងសួយវិញបាទចាដល់ពេលអញ្ចឹងយើងនិយាយជាទូទៅគឺអាចនឹងត្រូវ 50% ខុស 50% ចាលុះត្រាតែយើងដឹងថាតើរាសីរបស់គាត់ហ្នឹងត្រូវជាមួយធាតុអីចាឧទាហរណ៍ថាឆ្នាំកុលចាឆ្នាំកុលធម្មតាឆុងឆុងឆ្នាំនេះឆុងចាចាចាប៉ុន្តែអ្នកដែលកាត់ឆ្នាំកុលបើសិនជារាសីរបស់គាត់ត្រូវជាមួយនឹងធាតុទឹកឆ្នាំនេះជាឆ្នាំដែលហេងខ្លាំងសម្រាប់គាត់វិញចាចាអញ្ចឹងបើសិនជាយើងទោះទីទូទៅគឺមានឱកាសផ្លត់ស្នៀតច្រើនបើសិនជាយើងគ្រាន់តែដឹងតែឆ្នាំកាលណាឧទាហរណ៍តាខ្ញុំនិយាយថាឆ្នាំថោះល្អឆ្នាំជូតល្អចាឆ្នាំខាលល្អរាសីល្អប៉ុន្តែបើសិនជាអ្នកដែលកើតនៅក្នុងឆ្នាំដែលខ្ញុំនិយាយថាល្អគាត់បើជារាសីរបស់គាត់វិញពលអីមនុស្សម្នាក់ម្នាក់កើតក្នុងឆ្នាំដូចគ្នាតែខែខុសគ្នាថ្ងៃខុសគ្នានិងម៉ោងខុសគ្នាចា៎នៅពេលដែលយើងយកថ្ងៃខែឆ្នាំម៉ោងមកបូកគ្នាទើបយើងដឹងថាតើរាសីរបស់គាត់ត្រូវជាមួយធាតុអីចា៎អ្នកគ្រូចា៎គាត់កើតនៅក្នុងឆ្នាំធាតុទឹកមែនប៉ុន្តែរាសីគាត់មិនប្រកាសថាត្រូវមួយធាតុទឹកទេនៅពេលដែលយើងអត់ដឹងថារាសីគាត់ត្រូវមួយធាតុទឹកឬអត់ឧទាហរណ៍ខ្ញុំនិយាយទៅថាអ្នកដែលកាត់ឆ្នាំថោះហេងឆ្នាំជូតហេងតែបើរាសីគាត់ឆុងជាមួយធាតុទឹកគាត់បាយជាសួយវិញបាទចាអញ្ចឹងមិនថាប៉ុន្តែឆ្នាំដែលមិនឆុងយើងអាចនិយាយបានថាឆ្នាំដែលមិនឆុងតែម្ដងចាឆ្នាំដែលមិនឆុងគឺអ្នកដែលកើតនៅក្នុងឆ្នាំថោះអត់ឆុងទេចាគ្រូឆ្នាំរោងក៏អត់ឆុងបាទឆ្នាំម្សាញ់ឆុងបាទមមីអត់ឆុងទេប៉ុន្តែកុំភ្លេចថាមមីជាឆ្នាំធាតុភ្លើងចាឆ្នាំនេះធាតុភ្លើងឲ្យតោះតែឆ្នាំធម្មតាគឺមមីមិនមែនជាឆ្នាំឆុងប៉ុន្តែបើសិនជាអ្នកដែលកាត់ឆ្នាំមមីហើយរាសីបាយជាឆុងជាមួយនឹងធាតុភ្លើងវិញរាសីបាយជាត្រូវមួយមមីតែកាត់នៅក្នុងថ្ងៃធាតុភ្លើងធាតុភ្លើងបាទចាឆ្នាំនេះនឹងសួយខ្លាំងអីយ៉ាគេហៅថាត្រួតអ្នកគ្រូចាព្រោះទាំងក្នុងឆ្នាំ2019នេះអ្នកដែលធាតុភ្លើងសួយអ្នកដែលកើតឆ្នាំធាតុភ្លើងអ្នកដែលកើតថ្ងៃធាតុភ្លើងគឺសួយចាអ្នកគ្រូចា
ចឹងបើសិនជាដូចចំពោះនាងខ្ញុំចឹងធៀបភ្លើងត្រូវតែ 30% ទេអញ្ចឹងអាចប៉ះតិចតួចទេអ្នកគ្រូណោះហើយក៏មិនដែរប៉ះតិចតួចប៉ុន្តែរិស័យត្រូវមួយធៀបទឹកអត់បញ្ហាទេចារិស័យខ្ញុំត្រូវមួយធៀបទឹកចាធៀបទឹកឲ្យលាបក្រៅពីរិស័យដែលត្រូវជាមួយធៀបភ្លើងឬក៏កណ្ដាលកើតប៉ះថ្ងៃធៀបភ្លើងម៉ោងធៀបភ្លើងមិនហ្នឹងតែគិតថាអ្នកគ្រូបានជឿថាឆុងហើយជាពិសេសគឺអ្នកដែលប្រាជ្ញាជាអ្នកសិល្បៈមិនថាជាអ្នកចម្រៀងមិនថាជាពិធីករមិនថាជាអ្នកងានមានគេឈ្មោះម្លេះគឺត្រូវតែប្រយ័ត្នខ្លួនចាចាបន្ថែមពីលើនឹងមានឆ្នាំឯផ្សេងទៀតអ្នកគ្រូដែរដែលគួរតែប្រយ័ត្នហើយមុខរបរឯផ្សេងនេះឆ្នាំដែលប្រយ័ត្នដូចវគ្គមុនខ្ញុំបាននិយាយហើយគឺអ្នកកើតឆ្នាំម្សាញ់ចាម្សាញ់កុលខាលហើយនឹងវោកហ្នឹងគឺប្រយ័ត្នមែនតើចាជាពិសេសអ្នកដែលកើតឆ្នាំម្សាញ់ធ្វើដំណើរទៅទិសខាងជើងឈៀងខាងលិចប្រយ័ត្នបំផុតនៅពេលដែលបើសិនជាយើងធ្វើដំណើរឱកាសអ្នកដែលគ្រោះថ្នាក់ចរាចរណ៍គឺអ្នកដែលកើតឆ្នាំឆុងជាពិសេសអ្នកដែលកើតថ្ងៃឆុងទោះបីជាឆ្នាំហ្នឹងគាត់អត់បានឆុងឆ្នាំទេប៉ុន្តែថ្ងៃដែលគាត់កើតបែរជាថ្ងៃឆុងអាហ្នឹងគាត់គ្រោះថ្នាក់ដែរចាចាឆុងនៅក្នុងឆ្នាំមួយណាក៏ដោយអ្នកគ្រូតើក្នុងឆ្នាំដូចថាសម្រាប់អ្នកដែលកើតនៅក្នុងថ្ងៃម្សាញ់ខែម្សាញ់ឬមួយក៏ឆ្នាំម្សាញ់ហ្នឹងនៅពេលដែលយើងធ្វើដំណើរទៅទិសខាងជើងឈៀងខាងលិចនឹងមានហានិភ័យចាចាអ្នកគ្រូសូមបញ្ជាក់បន្តិចទៀតព្រោះអាសំណួរហ្នឹងគឺជាសំណួរដែលកូនសិស្សទាំងអស់តែងតែសួរអ្នកគ្រូចាចង់ដឹងគឺរឿងសួរថាតាប្តីគាត់ឆ្នាំនេះហើយគាត់ឆ្នាំនេះតើគួរយកកូនឆ្នាំណាដែលល្អជាមួយនឹងពួកគាត់អ្នកគ្រូចាបើសិនជាគាត់ដឹងថ្ងៃខែឆ្នាំកណ្ដាលច្បាស់យើងក៏តបច្បាស់ដូចគ្នាប៉ុន្តែបើសិនជាគាត់ប្រាប់ថ្ងៃខែឆ្នាំកណ្ដាលអ្វីដែលយើងចាំកណ្ដាលដល់យើងមិនច្បាស់ឧទាហរណ៍ថាយើងមើលតាមរបៀបចិនរបៀបចិននៅពេលដែលដូរឆ្នាំយើងបារម្ភជាងគេគឺអ្នកដែលកើតក្នុងចន្លោះថ្ងៃទី21ខែ12ដល់ថ្ងៃទី4កុម្ភៈអាហ្នឹងឱកាសសុបីតែចិនសាពេលខ្លះក៏មើលខុសដែរចាយើងខ្លាចកន្លែងហ្នឹងមួយបើសិនជាគាត់មិនកើតក្នុងចន្លោះហ្នឹងទេយើងតបលឿននេះចាតបបាន 100% ដឹងតែត្រូវហើយតែបើគាត់កើតក្នុងចន្លោះមុខក៏ចន្លោះថ្ងៃដែលខ្ញុំនិយាយអញ្ចឹងមិនហ្នឹងណា21ខែ12រហូត14កុម្ភៈបាទចាកន្លែងហ្នឹងនៅពេលដែលយើងប្រាប់មកឧទាហរណ៍ថាគាត់ឆ្នាំកុលតែគាត់យកកូនឆ្នាំណាស្អាប់តែពេលយើងប្រាប់គាត់ថាអូទៅយកកូនឆ្នាំថោះឬយកកូនឆ្នាំមមេល្អតែចៃដនគាត់មិនមែនកើតឆ្នាំកុលគាត់បាយចកាត់ក្នុងឆ្នាំជូតដោយសារអីគាត់យល់ថាគាត់រាប់ឆ្នាំខ្មែរគឺឆ្នាំកុលចាចានៅពេលដែលចូលឆ្នាំចិនគឺទៅជាឆ្នាំជូតបាត់ដែរបាទបាទចាគាត់ច្រឡំត្រង់ហ្នឹងតាមកប៉ិតទេខ្លះគាត់អត់ដឹងពីខ្លួនឯងតាំងពីដើមមកគាត់គិតតែគាត់ឆ្នាំហ្នឹងចាតែតាមកប៉ិតទៅដល់ពេលមកមើលអ្នកគ្រូវាខុសអាខែបន្តិចបន្តួចជាមួយនឹងខែខ្មែរនឹងចិនហ្នឹងវាអាចនឹងខុសឆ្នាំគឺខុសតែម្ដងអរគុណបាទពេលនេះពីកម្មវិធីសំពេសម្រាប់បន្តិចសិនចាំដល់ថាតើវគ្គក្រោយប្រធានបទរបស់យើងថ្ងៃនេះបាទកាន់តែក្រោយគប់បណ្ណាបាទតាមដំណតពេលនេះកម្មវិធីសំពេសម្រាប់បន្តិចសិន